័ត៌មានបាងកកប៉ុស្តិ៍បានរាយការណ៍នៅថ្ងៃអង្គារទី11ខែមិថុនាថាករណីឆ្លងជំងឺ COVID-19 នៅប្រទេសថៃកំពុងហក់ឡើងនៅក្នុងកម្រិតគួរឲ្យព្រួយបារម្ភហើយអ្វីដែលគួរឲ្យកង្វល់គឺថាមានអ្នកជំងឺស្លាប់ជារៀងរាល់ថ្ងៃភេសជ្ជៈកេឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាតាមទិន្នន័យពីមជ្ឈមណ្ឌលព័ត៌មានជំងឺ COVID-19 ក្រោមនាយកដ្ឋានទំនាក់ទំនងសាធារណៈករណីជំងឺ COVID កាលពីសប្តាហ៍មុនបានហក់ឡើងដល់900ករណីហើយមួយថ្ងៃមានអ្នកស្លាប់ម្នាក់តាមទិន្នន័យនៅក្នុងពេលមួយសប្តាហ៍ពោលគឺគិតចាប់ពីថ្ងៃទី2ដល់ថ្ងៃទី8ខែមិថុនាមានអ្នកជំងឺ COVID ចំនួន1762អ្នកបានចូលសម្រាកនៅក្នុងមន្ទីរពេទ្យពោលជាមធ្យមមួយថ្ងៃមានអ្នកឆ្លង395ករណីបើធៀបទៅនឹងថ្ងៃទី26ខែឧសភាដល់ថ្ងៃទី1ខែមិថុនាតួលេខនេះមានការកើនឡើង 48 កដកសញ្ញា 3% ពោលគឺមានអ្នកជំងឺចូលពេទ្យ 1,863 អ្នកស្មើនឹង 266 អ្នកនៅក្នុងមួយថ្ងៃបើគិតចាប់តាំងពីខែមករាដើមឆ្នាំនេះមកមានអ្នកជំងឺរហូតដល់ទៅ 23,245 អ្នកត្រូវបញ្ជូនចូលមន្ទីរពេទ្យព្យាបាលជំងឺ COVID-19 ហើយសរុបមកទល់ពេលនេះមានមនុស្សស្លាប់137អ្នកហើយ